តោះថ្ងៃនេះមកតចំណុចនៅចំណុចមួយទៀតផ្នែក clearance សម្រាប់ export by sea ក្នុងចំណុចនេះបើសិនជាយើងធ្វើ operation export យើងត្រូវមកដឹងចំណុចកន្លែងនេះដើម្បីជាបទពិសោធន៍ទៅពីព្រោះយើងមាន team work អ្នក clear មកតង់ទៀតតែចំណុចនេះយើងជា operation export ក៏យើងត្រូវតែដឹងដែរតោះយើងត្រូវដឹងដូចទៅសម្រាប់អ្នកការ export ផ្នែក clearance ទី1យើងត្រូវរៀបចំឯកសារហ្នឹងវាក្នុងឯកសារហ្នឹងវាមានលិខិតផ្ទេរសិទ្ធិกระดาษចា invoice packing list ហើយនិងបតង់ VAT បន្ទាប់មកតាក់ទងទៅមន្ត្រីគយដើម្បីផ្ដល់ព័ត៌មាននិងជូនដំណឹងទៅកាន់មន្ត្រីគយដើម្បីគាត់ដឹងថាយើងមានទូឬអីវ៉ាន់ចេញឬអត់ហើយយើងខលទៅគាត់ទៅយើងដើម្បីសុំស៊ីលគយគេហៅស៊ីលគយដល់ពេលយើងតាក់ទងទៅគាត់ទៅគាត់នឹងឲ្យលេខសៀមកឲ្យយើងហើយអញ្ចឹងយើងមកសរសេរនៅក្នុងกระดาษចាយើងអានឹងរៀបរាប់ថារោងចក្រយើងឈ្មោះកខកខងបានចេញលេខសៀនេះចំនួនកតុងនេះគីឡូនេះចំនួនប៉ុណ្នេះអញ្ចឹងណាហើយយើងទៅសេវាទៅបានឯកសារហ្នឹងវាប្រសេសបានបន្ទាប់មកមន្ត្រីកយគាត់នឹងមកត្រួតពិនិត្យនឹងកັບសៀជាមួយយើងគឺជាមួយអ្នក clearance បន្ទាប់ពីយើង inform ប្រាប់គាត់ថាថ្ងៃនេះគេឡើងទូគេកັບសៀម៉ោងនេះយើងត្រូវណាត់គាត់1ម៉ោងមុនឬ2ម៉ោងមុនថាម៉ោងប៉ុណ្នេះអីវ៉ាន់គេហើយយើងអញ្ចឹងយើងណាត់គាត់ឲ្យគាត់មកដល់គាត់បានកັບហ្មងកុំឲ្យគាត់ចាំយើងពីព្រោះគាត់មានទូជាច្រើនឬក៏អីវ៉ាន់ជាច្រើនគាត់ត្រូវត្រួតពិនិត្យទៀតកុំឲ្យខកខានតាណាជើងគាត់យើងត្រូវតែដឹងចំណុចហ្នឹងដែរអញ្ចឹងយើងតែចំណុចហ្នឹងយើងត្រូវសួរអ្នកជាមួយអីវ៉ាន់ខាងឃ្លាំងគូការចាក់ខាងគេលុយវ៉ាន់ថាបងអីវ៉ាន់មកឯងឡើងស្មើម៉ានហើយអញ្ចឹងណាយើងសួរគេទៅគេប្រាប់ហើយតបមកយើងកັບសៀយើងហ្នឹងគឺសៀពីកប៉ាល់យើងជាទូទៅពេលយើងធ្វើ operation export បើសិនជាយើងមានឯកសារ clear យើងត្រូវតាក់ទងទៅខាងកប៉ាល់ដើម្បីដកសៀកប៉ាល់ឲ្យគ្នាយើងទៅដកសៀកប៉ាល់ទៅពេលកັບសៀយើងកັບសៀហ្នឹងជាមួយគយបន្ទាប់ពីកັបសៀហើយខាងចាក់គេនឹងផ្ញើឯកសារមកឲ្យគ្នាយើងនៅ office ដូចជាយើង operation អញ្ចឹងយើងចាំ print ឯកសារជា invoice packing list ផាសទៅឲ្យគ្នាយើងរៀបចំ invoice packing list ទៅឲ្យគ្នាយើងពេលយើង print ហ្នឹងត្រូវដាក់ thẻ ផងចាក់ឲ្យវាយចូលក្នុងប្រព័ន្ធ AC Coda ហើយ print ចេញមកភ្ជាប់ជាមួយនឹងឯកសារដែលរៀបរាប់ខាងលើហ្នឹងវាមានលិខិតផ្ទេរសិទ្ធិវាមានកระดาษចាមានបតង់ VAT មាន invoice packing list ហ្នឹងភ្ជាប់ជាមួយទៅបញ្ចប់នៅអគ្គហ្នឹងគឺនៅអគ្គទីចាត់ការគយយើងទៅបញ្ចប់នឹងមេធំអាហ្នឹងគេបញ្ចប់ឯកសារព្រោះសញ្ញាអុកធែមេអញ្ចឹងទៅបានឯកសារហ្នឹងប្រសេសចប់គឺ complete វាអត់ complete ទេអាហ្នឹងយើងចាប់នៅគយមកវែហើយអាហ្នឹងយើងរួច 80% បន្តមកទៀតយើងបន្តមកយើងបញ្ចប់ហើយស្អែកពេលបាត់ចឹងទៅយើងយកឯកសារតែយើងបញ្ចប់ហើយហ្នឹងយើង copy ទៅយើងសងកប៉ាល់ហ្នឹងមាន Newport Cypress វាមាន Chim Adapt វាមានអីទៀតកប៉ាល់មួយទៀតតែឥឡូវទូទៅខ្ញុំខាងនេះហើយវាមានតែជាងសងកប៉ាល់2ហ្នឹងទៅឬយើងមើល New Feeder Name ទៅយើងដឹងថាសងនឹងកប៉ាល់ណាហើយ Feeder Name នៅលើ release មានអញ្ចឹងយើងបញ្ជាក់សួរគ្នាយើងទៅគឺគេប្រាប់យើងហើយតមកទៀតយើងត្រូវ submit ឯកសារទៅខាង feeder name ហ្នឹងយើងនិយាយហើយបន្ទាប់ជាចុងក្រោយគឺយើងត្រូវ print logo ចេញពី system ផុសផែនពេញអញ្ចឹងណាប៉ុន្តែករណីតង់នេះខ្ញុំសូមបន្ថែមពេលយើងបាន logo យើងត្រូវតែពេលឡានយើងកັບសៀចេញរោងចក្រមុនទៅដល់ចាក់មុនទៅដល់ផែយើងត្រូវបុកទូនៅក្នុង system បតង់ទៀតអាហ្នឹងគេហៅ tracking number booking ចូលផែអញ្ចឹងណាយើងមាន system មួយផុសក្រុមហ៊ុនមួយត្រូវតែមាន register អាហ្នឹងឯងអ្នក clear តមកយើងចូល system ទៅយើងបុកដំបូងគេហៅបុកទូបុកខ្លួនមុន
ក្បាលឡានបុកលេខសាក់លេខឡានគឺបុកក្រោយអញ្ចឹងយើងបំពេញចំនួនទៅអាហ្នឹងពេលយើងធ្វើទៅគេ trend យើងហើយគេប្រាប់ពីចំនួនត្រូវចូលមកដើម្បី booking ក្បាលឡានចូលយើងបុក container ហើយបន្ទាប់ចាប់មកតង់ sell submit ហើយយើង booking ក្បាលឡានមកតង់ទៀតដល់ពេលយើង booking ហើយយើងបានរួចរាល់អស់ឡានយើងអាចចូលទៅហើយប៉ុន្តែពេលឡានទៅយើងត្រូវភ្ជាប់មួយ VGM ទៅឲ្យខាងឡាន VGM មួយនឹង release ក៏បានដែរប៉ុន្តែជាទូទៅគេអត់ស្គាល់ការយក release ទេគេយកតែ VGM ឯងព្រោះ release ឡានមានអីពេលទៅលើកទូអញ្ចឹង print logo មកឯកសារហ្នឹង complete បន្ទាប់ពី complete ហើយយើង scan មកឈុតអញ្ចឹងទៅផ្ញើជា reference ទៅឲ្យខាងចាក់អាហ្នឹងចប់ផ្នែក clear export by C ដល់ពេល land C ហ្នឹងដឹកបាយនេះវាមានឯកសារដូចតែគ្នាហ្នឹងវាយើងត្រូវរៀបចំខ្ញុំមកភ្ជាប់អាហ្នឹងមួយទៀតគឺត្រូវមានcargo booking form by C ខាងវៀតណាមត្រូវមាន release order ហ្នឹងមិននៅស្រុកខ្មែរគឺខាងវៀតណាមត្រូវមាន void packing list ត្រូវធ្វើ bill house bill master និង ASR ហើយយើងធ្វើ bill មួយទៅដើម្បីឲ្យរោងចក្រផ្ទៀងថាចំនួនគីឡូកតុងលេខទូ CVM ហ្នឹងត្រូវអត់ឲ្យគាត់ផ្ទៀងនឹង description detail ចំនួនdetail description ហ្នឹងលើ invoice packing list ហ្នឹងគេមានអីគេមានសូចេញមុខតំណែងបែបអីអាហ្នឹងគេហៅ description អីអញ្ចឹងយើងបញ្ញហ្នឹងមកហើយយើងផ្ទៀងជាមួយនឹង master ខាងវៀតណាមគឺផ្ញើមកយើងផ្ទៀងត្រូវគ្នាហើយយើងត្រូវ scan bill ហ្នឹង combine ចូលគ្នាទៅផ្ញើទៅខាង agent យើងតោះមកគឺចប់សពគ្រប់ file OSR គឺខាងវៀតណាមគេអ្នក file ឯងហើយខ្ញុំភ្ជាប់ជាមួយនឹង clear by air មួយដែរគឺយើងត្រូវមាន booking air យើងមាន HAWB អាហ្នឹង house beer air by beer មាន master beer តើមកមាន air cargo consolidate manifest ហើយនឹង sticker អាហ្នឹងសម្រាប់យើង clear by air house air by beer ហ្នឹងគឺយើងបំពេញ shipper consignee អញ្ចឹងទៅតើមកយើងបំពេញកតុងគីឡូជាក់ស្ដែងថ្លឹងពីរោងចក្រប៉ុន្តែដល់ពេល beer clear យើងគីឡូពីរោងចក្រឯងដល់ពេល beer យើងត្រូវធ្វើ house 2 master air by beer HAWB ហ្នឹង house beer air by beer ហ្នឹងគឺយើងធ្វើ2មួយ beer សម្រាប់ clear មួយទៀត beer សម្រាប់ submit ទៅខាង air ខាងយើង submit manifest submit beer manifest ហ្នឹងគឺយើងត្រូវយកគីឡូថ្លឹងជីងចាក់ស្ដែងនៅពលានពេលគ្នាយើង clear ហ្នឹងគេនឹងផ្ញើគីឡូចាក់ស្ដែងមកឲ្យវាមាន volume វាមានគុណមកយើងឃើញគីឡូចាក់ស្ដែងហើយ sticker យើងបិទនៅលើកតុងហ្នឹងទៅគឺចប់ហើយអាហ្នឹង clear by air ខ្លីៗអរគុណ